បាទសួស្តីបងប្អូនទាំងគ្នាឃើញថាក្រោយវាដាក់ជីមកឃើញដងយើងគឺថាវាឡើងខ្ជិលល្អមានន័យថាវាមានកម្លាំងបាទផ្លែក៏ឆ្លោះល្អដែរបាទគិតដល់ពេលនេះយើងបានមួយឆ្នាំអោះ2ឆ្នាំ11ខែ2ឆ្នាំ11ខែជិតបាន3ឆ្នាំហើយបាទតែដងយើងអាចបានផឹកទឹកបណ្ដាបណ្ដាបាទឃើញថាសុខភាពល្អនឹងបាទនេះគឺកពោវានឹងចេញបន្តគ្នាគ្មានអាក់ទេចេញគ្រប់ធាងបងគ្រប់មេឃដែរត្រូវយើងដាក់ជីមកឃើញថាកំពុងល្អបាទអូខេចេញគ្រប់មេឃគ្រប់ធាងមកគ្រប់ធាងយើងដែរទៀងចេញមួយកពូលចេញលូតមកមួយតោះមើលតាមផ្សេងទៀតបាទនេះដើមនេះក៏សុខភាពល្អដែរបាទអញ្ចឹងក្រោយយើងដាក់ជីមកឃើញថាសាច់វាឡើងថ្លាល្អបាទសាច់ថ្លាល្អមានសំណើមល្អបាទនឹងតោះមើលដើមផ្សេងទៀតក៏បានខាងនោះក៏មានខាងណាក៏មានដែរបាទសត្វល្មមញ៉ាំទឹកប្រើប្រើហើយបាទអូមកមកឃ្លីននេះដល់កហើយវ៉ាវក៏ដាំងងងហ្មងបាទអូខេនេះខាងនេះក៏ដោយដែរគឺចេញមកគ្រប់ធាងគ្រប់មេហ្មងហ្មងបាទមកមើលកពោវា1 2នោះ3នៅខាងនោះទៀតនេះមួយទៀតនេះ4នោះអាតូចលឹមមួយទៀត5គឺគ្មានអាក់ទេបាទគឺចេញគ្រប់ធាងគ្រប់មេបងនេះបាទអូខេអញ្ចឹងបងប្អូនមានចម្ងល់ឡើយណាអាចសួរនាំបានបាទដល់ជូនហ្វ្រីបាទបាទនេះហើយបងប្អូនត្រូវការជីតាមបច្ចេកទេសស្អីអាចទទួលបានបាទបងប្អូនចង់ដឹងព័ត៌មានចែកទេសផ្សេងៗខ្លះៗតាក់ទងនឹងបញ្ហាដងដំណាំដងសុខតាក់ទងមកលេខខ្ញុំបាទគឺផ្ទាល់ម្ចាស់ខ្ញុំម្ចាស់ឆ្កានោះនឹងផ្ទាល់បាទអឺ096 5ក្រេ675 031 5ក្រេ675ដូចគ្នានិងប្រព័ន្ធសារខាត012 92 887បាទសូមអរគុណ